ថ្នាក់ដឹកនាំនិងមន្ត្រីរាជការទូតទាំងខេត្តកំពង់ចាមទទួលបានវ៉ាក់សាំងបង្ការជំងឺ Covid-19 ដូសទី4ដូសជំរុញ Moderna នៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2022អាយុដំអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងអាយុដំខ្លូតផុនប្រធានក្រុមប្រឹក្សាខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការទូតទាំងខេត្ត អញ្ជើញជាវាក់សាំងបង្ការជំងឺកូវីដ -19 ដុសទី4ដល់ជំរុញမាដូណានៅក្នុងសាលាខេត្តកំពង់ចាមឆ្លៀតក្នុងឱកាសនោះអាយុដមអ៊ុនចាន់ដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមតំណាងឲ្យថ្នាក់ដឹកនាំមន្ត្រីរាជការនិងប្រជាពលរដ្ឋទូទាំងខេត្តបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុត ជូនចម្ពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជជនជាតិកម្ពុជាតែបានខិតខំស្វែងរកវ៉ាក់សាំងយ៉ាងច្រើនលឿនលប់មកចាក់ជូនមន្ត្រីរាជការនិងប្រជាពលរដ្ឋទូទាំងប្រទេសរហូតយាងការពារខ្លួនបានពីគ្រោះមហាប្រល័យជាសកលកូវីដ19